đây bọn ọc chụp hay chỉ mình được mặt về sai bản tọa bị ngạt mùi thì dễ tam bản đài sang cùng YouTube có đôi chỉ Facebook á chẳng bác ôn nó không một bác ôn ở đây cứ chia prop hết mê cục hen lỏ cái é bác ôn và dành kết mưa đập bốc đang bác ôn là mê cú mưa đập bốc hai lần cái cái đăng thay chia prop hết mê ở cồn lỏ đấy chẳng miếng ấy cứ chia prop hết mê cồn mà đòn bác ôn á mê cồn mà đòn thế hai cầm bông tập hầm bay khai bằng ổn á alo còn bay khai hai ba đạn ní cứ chia prop hết ba bằng cắt sầm phải mất chia một bạc đặc hành ri chẳng sầmรับbằng ổn để chẳng ban nó prop hết mì cô côn mà đòn nó không po ní cứ bằng ổn ở này ai thưa ca tụm đẹp tụm đôi một chiếc mặt bàn tam rịa lấy tụt sập bị sái cứ sồn cao cốt 8 bay mà pay pramនឹង0 9 9 35 8 5 35ហើយសូមបញ្ជាក់មេគូនេះគឺតម្លៃ10លានរៀលបងប្អូនណាគឺតម្លៃ10លានរៀលកំពុងតែពោពុះ3ខែជាមួយនឹងកូនរបស់ព្រះខ័នរាជបងប្អូនណាសូមបញ្ជាក់តម្លៃ10លានរៀលគឺដាច់តែម្ដងហ្នឹងហើយនៅពេលដែលកើតកូនគឺអត់តម្លៃប៉ុណ្នេះទេហ្នឹងហើយឥឡូវកំពុងតែពោពុះគឺខ្ញុំអត់រវល់ត្រូវការលក់ចេញបើសិនជាកើតហើយគឺតម្លៃ10លានជាងហើយមាននេះបងប្អូនមើលទាំងក្បាលទាំងអីគឺល្អគ្មានចំណុចទាស់ទេបងប្អូននេះគេហៅថាមេកម្រិត VIP បងប្អូនណាស្អាតបោកក្បាលសម្រាប់អ្នកដែលគាត់ឲ្យកាន់គួរពូជគឺអត់មានចំណុចទាស់ទេបងប្អូនណាគឺអត់មានចំណុចទាស់ទេឥឡូវគឺផើម3ខែបងប្អូនមើលនេះផើម3ខែណាគឺទាំងធ្លាក់សបុកធ្លាក់អីបន្តិចហើយបងប្អូនណាធំវែងបងប្អូនធំហើយវែងនេះខ្ញុំថតចិត្តមើលណាធំហើយវែងបងប្អូនក្រាស់អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការគួរពូជគឺអត់មានចំណុចខុសទេសូមអរគុណសម្រាប់ការតាមដានវីដេអូហើយសម្រាប់បងប្អូនដែលត្រូវការនៅប្រភេទពូជស្មៅចំណីសត្វមិនថាក្រស្មៅចំណីសត្វឬក៏ប្រភេទឃ្លុំគូយ៉ាងត្រង់គូម្សៅទឹកដោះគូដំរៅគឺបងប្អូនទាំងគ្នាអាចធ្វើការទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទពីខ្សែនឹងដដែលគឺ0 9 85 83 25និង0 9 35 85 35ហើយសូមបញ្ជាក់មេគូនេះគឺអត់មានចំណុចទាស់ទេបងប្អូនណាមើលខ្នងបងប្អូនវែងគឺស្អាតណាស់បងប្អូនគ្មានចំណុចទាស់ទេសូមអរគុណ